ខ្ញុំឈ្មោះជួនត្រីរស់នៅភូមិប្រៃឡង់ឃុំតាក្ដោស្រុកតាខ្មៅខេត្តកណ្ដាលមុខរបរខ្ញុំបណ្ដោះកូនឈើលក់យើងទៅប្រាប់គេនៅស្តង់លើបាទដើររមោដល់ខ្លួនយើងប្រាប់ទៅថាផ្ទះខ្ញុំមានកូនឈើចេះចោះប្រាប់គេទៅគេមកដល់គេត្រូវការគេមកយកពីយើងអញ្ចឹងទៅមានកញ្ញូងបេងនិងនួនកកោះជ្រទៀលចក្រមកគីចាក់អត់ទាន់បានបណ្ដោះទេចក្រមបាទត្រាំកង់ដើមត្រាំងរាំងយើងរាំងភ្នំរាំងអីហ្នឹងដែលរបស់ដែលកម្រដែលក្មេងមិនសូវស្គាល់ចំនួនក្រោយហ្នឹងចេះបណ្ដោះទុកទៅការខាតហ្នឹងលើថាអត់មានទៅជាបរាជ័យឬក៏ដកថយទេព្រោះអានេះវាអាជីពរបស់យើងហើយបើកាលណាយើងខាតហើយយើងបោះបង់ចោលទៀតវាកាន់តែទៅមែនទេ